Cambodia's Got Talent មានធម្មបលជំរុញដ៏ខ្លាំងក្លាពីគូជុលឥឡូវនេះសូមបន្តជាមួយកុមារីមួយរូបនាងនៅតូចតែនាងមានក្តីស្រមៃខ្ពស់ហើយនាងមានការតាំងចិត្តខ្ពស់ផងដែរជំរាបសួរខ្ញុំឈ្មោះសូសុភ័ក្ររមនីខ្ញុំមានអាយុ10ឆ្នាំសព្វថ្ងៃខ្ញុំរស់នៅរាជធានីភ្នំពេញខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលខ្ញុំបានចូលរួមកម្មវិធី Cambodia Got Talent ខ្ញុំមានកម្លាំងចិត្តដែលខ្ញុំមានម៉ាក់មកជាមួយថ្ងៃនេះខ្ញុំមាន show មួយសម្រាប់បងប្អូនទាំងអស់គ្នាតែខ្ញុំមិនទាន់ប្រាប់បងប្អូនទាំងអស់គ្នាថាខ្ញុំមាន show អីទេចាំឡើងទៅដឹងតែម្ដងមកជួយបងប្អូនសូមបានជួយកាប់អូខេចាអរគុណអូយតោះពូក៏ជួយបងគ្នាណាបាទតោះអឡូខេវ៉ាវបាទជំរាបសួរខ្ញុំឈ្មោះសុសុភ័ក្ររមនីខ្ញុំមានអាយុ10ឆ្នាំរមនីចាពូមែនឈ្មោះស្រីញ៉ាញ់ទេហៀនថ្នាក់ទី5អឺហៀនថ្នាក់ទី5នៅសាលាណានៅសាលាសន្ធមមុខអូខេហើយកូនឡើងមកចង់បង្ហាញពីអីខ្ញុំចង់បង្ហាញពីផ្នែកព្យ៉ាណូព្យ៉ាណូអូព្យ៉ាណូកូនរៀនមកព្យ៉ាណូបានឆ្នាំហើយខ្ញុំរៀនរយៈពេល2ឆ្នាំហើយ2ឆ្នាំហើយអូខេអញ្ចឹងឥឡូវមីងពូអ៊ំចង់ឃើញសមត្ថភាពក្មួយស្រីហើយអញ្ចឹងចាប់ផ្ដើមបង្ហាញតែម្ដងទៅណាគាត់ដាក់បត់នឹងមកសម័យទៅដល់ឃើញឆ្មានឹងកណ្ដោបហើយ Tom and Jerry
ខំមិនជេរីដាក់តិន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 ត្រង់អាឆ្មាហ្នឹងគេនាំជេរីហ្នឹងរាំហ៎គេរាំទៅហើយជេរីហ្នឹងគេរត់ម្ដងគេរត់ទៅលេងភ្លេងគេធ្វើគ្រូភ្លេងអីហ៎នឹងថ្ងៃដល់ពេលងាកទៅកំពុងតែសម័យតែថមហ្នឹងជេរីកំពុងតែគិតថាឆ្មាហ្នឹងកដោកំពុងតែរាំងាកទៅកន្លែងទៅមើលឃើញក្រុមមុខដូចជេរីបែបបាត់ក្រុមអូយយាយម៉ែនក្រុមឯងយាយម៉ែនមើលគេជាចោលទៀតទៅមួយស្រីលេងបានល្អចាចេះ2ឆ្នាំហើយមែនទេកូនឬសូតាប៉ិចេះ2ឆ្នាំបានប៉ុណ្ណឹងស្នាដៃមិនអន់ទេណាល្អក្មួយចង់ប្រឹងប្រែងបន្តទៅទៀតសុំមានកូនជិះលេងបាត់ខ្មែរអត់អត់ផងទៅអញ្ចឹងបានសម្រាប់មីងយល់ថាក្មួយប៉ុណ្ណឹងក៏ល្អហើយក៏ប៉ុន្តែគ្រាន់ថានៅមានកម្រិតនៅឡើយកូនពៅអញ្ចឹងកូនពៅតាំងអាយុ10ឆ្នាំទេកូនពៅអាចរៀនសូត្របើចង់ចេះភ្លេងនឹងឲ្យច្បាស់ហើយឲ្យល្អតែម្ដងទៅថ្ងៃក្រោយក្មួយអាចលេងជារបៀប professional ទៅយកតែម្ដងអាហ្នឹងតើយើងប្រឹងប្រែងហាត់រៀនបន្តទៀតព្រោះយើងតែរៀនបាន2ឆ្នាំទេណាក្មួយណោះអរគុណក្មួយអរគុណច្រើនចា៎អូខេប៉ុន្តែសរសើរណាក្មួយមកអញ្ចឹងខ្លះហើយបើទៅដាក់អារម្មណ៍ដាក់អីទៅតាមបទអីឬទីលងលោចអញ្ចឹងដែរហ្នឹងហើយអញ្ចឹងសរសើរក្មួយសរសើរដែលបានចូលរួមហើយប៉ាកែដាក់អារម្មណ៍លេងមកស្ដាប់មកពីរោះណាក្មួយណាអរគុណបាទអញ្ចឹងសង្ឃឹមថាក្មួយនិយាយបាន2ឆ្នាំពាក្យចាស់គេថាលោកប្រហុកលោកឲ្យកប់ដៃធ្វើអីធ្វើឲ្យអានឹងឲ្យចប់ហ្នឹងហើយអស់លទ្ធភាពណាជូនពរក្មួយជោគជ័យនៅថ្ងៃអនាគតបាទចំណែកតាឃើញចៅលេងអញ្ចឹងដូចថារំភើបចិត្តចង់និយាយថាជំនាញបើកាលណាចៅចាប់ជំនាញហ្នឹងហើយដូចក្រុមយើងអញ្ចឹងគឺយើងចាប់ឲ្យល្អសំខាន់គឺយើងកុំចេះតែព្យាណូយើងត្រូវចេះអកថែមទៀតសិលការងាររៀបខ្ទង់តែមួយទេដល់មានពិបាកទេអញ្ចឹងត្រូវចេះយើងចេះអកទៀតថ្ងៃណាគេខ្វះដៃអកទៅដៃអកអីក៏កាត់មួយចេះពេលលេងអកខ្ទង់ស្រាលជាងព្យាណូហ្នឹងហ្នឹងហ្នឹងហើយបើថាមកលេងព្យាណូមុនមកលេងអកស្រួលលេងឯងហើយបើតែលេងអកមុនមកលេងព្យាណូពិបាកលេងហ្នឹងសង្កត់បាទវាសង្កត់អញ្ចឹងតាគ្មានអីមានពាក្យថាជូនពរដើម្បីបន្តទៅខាងមុខទៀតបាទឥឡូវចាំសុំមុនគេបាទហ្នឹងហើយតែបើសិនជាគួយស្រីអនាគតលេងបត់បរទេសហើយលេងបត់ខ្មែរទៀតថ្ងៃអនាគតគឺស្នាដៃគួយគឺល្អអញ្ចឹងគូឲ្យ Yes ណៃមីងសំតោះណាគួយ No ចំណែកតាគិតថាពេលវេលារបស់ចៅនៅវិញឆ្ងាយអញ្ចឹងបន្តទៀតប្រឹងប្រែងបន្តទៀតយ៉ាយ៉ាមានសក់ហាត់បន្ថែមទៀតណូសន្ទូនមួយណាឱកាសក្រោយយើងជួបគ្នាទៀតណាក្មួយណាអរគុណច្រើនក្មួយពេលអរគុណច្រើនជួយក្មួយហើយសោះស្ដាយបងក្មួយណាអីក៏ជួបអីខ្ញុំទៅអី Cambodia's Got Talent មានថាមពលជំរុញដ៏ខ្លាំងក្លាពីកូជុល